ព្រឹទ្ធាចារ្យចាប៉ីដងវែងលោកតាកងណៃដែលជាធនធានសិល្បៈដ៏សំខាន់បំផុតនិងជាមរតកមនុស្សរស់បានទទួលអនិច្ចកម្មទៅហើយនៅឯស្រុកកំណើតដោយរោគគីពីតក្នុងជំនុំអាយុ80ឆ្នាំលោកកងសម័យត្រូវជាកូនប្រុសរបស់លោកតាកងណៃបានប្រាប់ Fresh New Plus នៅមុននេះបន្តិចថាលោកតាកងណៃបានទទួលមរណភាពនៅគេហដ្ឋានរបស់លោកតាដែលស្ថិតនៅភូមិដងឃុំស្វាយតងស្រុកកំពង់ត្រាចខេត្តកំពតនៅវេលាម៉ោង 12:40 នាទីនៅថ្ងៃទី28ខែមិថុនាឆ្នាំ2024លោកបន្តទៀតថាពេលនេះសពរបស់លោកតាកងណៃត្រូវបានតម្កល់ធ្វើបុណ្យតាមប្រពៃណីក្នុងស្រុកកំពង់ត្រាចខេត្តកំពតហើយទទួលមរណភាពរបស់លោកតាគឺដោយសាររោគគីពីតគួរជម្រាបថាព្រឹទ្ធាចារ្យកងណៃគឺជាសិល្បករចាប៉ីដងវែងដ៏ល្បីល្បាញមួយរូបរបស់កម្ពុជាដែលមានគោរមងារថាព្រឹទ្ធាចារ្យទេពកុសលវោហាកងណៃក្រៅពីមានគោរមងារថ្នាក់ជាតិមរតកមនុស្សរស់ហើយនោះក៏ជាធ្លាប់ទទួលបានពានរង្វាន់ថ្នាក់ជាតិនិងអន្តរជាតិជាច្រើនផងដែរជាមួយនឹងការបង្ហាញខ្លួនភ្ជាប់ដោយវ៉ែនតាខ្មៅជានិច្ចលោកតាតន្ត្រីករប្រពៃណីបារាំងដែលត្រូវបានគេស្គាល់ច្បាស់និងល្បីល្បាញបំផុតនៅកម្ពុជាលើឆាកអន្តរជាតិដំណឹងទទួលមរណភាពរបស់លោកតាគឺជាការបាត់បង់ធនធានមនុស្សក៏ដូចជាមរតកមនុស្សរស់យ៉ាងសំខាន់ដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានការសោកស្ដាយជាខ្លាំងចំពោះការបាត់បង់នេះរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពបានអះអាងថាលោកនឹងស្នើដាក់ឈ្មោះអតីតអុកញ៉ាស្រីសីណានៅក្នុងបញ្ជីអក្រិតកម្មសហសហោដែលមិនអាចទទួលបានការស្នើសុំកាត់បន្ថយទោសនិងលើកលែងទោសនោះទេដោយលោកនឹងចោះចេញពីដំណែងប្រសិនបើមានការកាត់ទោសចំពោះបុគ្គលរូបនេះក្នុងសន្និសីទសារព័ត៌មានស្ដីពីករណីឃាតកម្មប្រព្រឹត្តដោយជនល្មើសឈ្មោះស្រីសេនានារសៀលថ្ងៃទី26ខែមិថុនាឆ្នាំ2024លោកកើតរិទ្ធបានបន្តថាក្នុងនាមជាលោករដ្ឋមន្ត្រីក្រសួងយុតិធធនិងជាប្រធានគណៈកម្មការជាតិដើម្បីពិនិត្យនិងវិដំឡៃបញ្ជីឈ្មោះតនដិតស្នើសុំបន្ធូរបន្ថយទោសលើកលែងទោសលោកនឹងស្នើទៅដល់គណៈកម្មការជាតិដើម្បីដាក់ឈ្មោះស្រីសេនាក្នុងបញ្ជីអក្រិតជនសាហាវសាហាវក្រោយពីសេចក្តីសម្រេចរបស់តុលាការដែលផ្ដន្ទាទោសជននេះចូលជាស្ថាពរការដាក់ឈ្មោះក្នុងបញ្ជីនេះនឹងមិនអាចទទួលបានការស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសបានឡើយដើម្បីធានាថាអំពើសម្លាប់មនុស្សដ៏សាហាវបែបនេះត្រូវតែទទួលរងនូវការអនុវត្តទោសនៅពន្ធនាគារឲ្យបានធ្ងន់ធ្ងរលោករដ្ឋមន្ត្រីបានបញ្ជាក់ថាមុននេះសម្ដេចក៏បានផ្ដល់ការណែនាំផងដែរដូចជាករណីអញ្ចឹងគឺដាច់ខាតដាក់ចូលក្នុងបញ្ជីអក្រិតជនសាហាវសាហាវដែលមិនអាចជាកម្មវត្ថុនៃការស្នើសុំបន្ធូរបន្ថយទោសបានឡើយគុំថាឡើយលើកលែងទោសសំបីបន្ធូរបន្ថយទោសក៏មិនបានដែរ